នៅទីបំផុតទៅការប៉ះទង្គិចគ្នារវាងកងកម្លាំងអាជ្ញាធររបស់រដ្ឋាភិបាលនិងក្រុមកម្មការនីរោងចក្របានផ្ទុះឡើងហើយនៅថ្ងៃសុក្រទី22ធ្នូនេះជាការប៉ះទង្គិចគ្នាដែលបានកើតឡើងនៅតំបន់សេដ្ឋកិច្ចពិសេសក្រុងភ្នំពេញតាមបណ្ដោយផ្លូវជាតិលេខ4ខណ្ឌពោធិ៍សែនជ័យជារាជធានីភ្នំពេញ ការប៉ះទង្គិចគ្នាមួយប្រាវរវាងក្រុមកម្មករនៅតំបន់សេដ្ឋកិច្ចពិសេសនិងមន្ត្រីអាជ្ញាធរនេះបានបណ្ដាលឲ្យក្រុមកម្មករនិងប៉ូលីសត្រូវរបួសយ៉ាងសងខាងមន្ត្រីអង្គការសិទ្ធិមនុស្សលីកាដូលោកសឹងសែនការណាដែលចូលប្រចាំនៅកន្លែងហេតុការណ៍ផ្ទាល់បានបញ្ជាក់ថាយ៉ាងហោចណាស់មានកម្មករចំនួន7នាក់ត្រូវបានឃាត់ខ្លួននិងកម្មករ2នាក់ផ្សេងទៀតរងរបួសបាក់ដៃនិងបែកមាត់ប៉ុន្តែអ្នកនាំពាក្យកងរាជអាវុធហត្ថ
កម្មករប្រមាណជា2ម៉ឺននាក់ដែលមកពីសហជីពចំនួន6គឺសហជីពរបស់លោកអាត់ធុនលោកជាមនីលោករងជុននិងអ្នកស្រីមមញឹមជាដើមនៅថ្ងៃទី28 7ធ្នូនេះបានឈរបិទផ្លូវសហព័ន្ធរុស្ស៊ីនៅខាងមុខក្រសួងកាងារខណៈដែលក្រុមកម្មករពីរោងចក្រផ្សេងៗទៀតនៅក្នុងរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តជិតក្រុងភ្នំពេញ បានប្រមូលផ្ដុំគ្នាស្រែកតវ៉ាទាមទារដំឡើងប្រាក់ខែនៅទីលានប្រជាធិបតេយ្យជាមួយនឹងគណៈបក្សសង្គ្រោះជាតិមន្ត្រីអង្គការសង្គមស៊ីវិលបានថ្លែងសោកស្ដាយចំពោះការប៉ះទង្គិចគ្នារវាងកម្មករនិងអាជ្ញាធររបស់រដ្ឋាភិបាលនេះហើយបានអំពាវនាវឲ្យក្រុមកម្មករនិងកម្លាំងសមត្ថកិច្ចមានការអត់ធ្មត់ដាក់គ្នាជាអតិបរមាដើម្បីបញ្ជាបាននូវអំពើហិង្សាធ្ងន់ធ្ងរខណៈដែលការងើបតវ៉ាទាមទារដំឡើងប្រាក់ខែរបស់ក្រុមកម្ម